បីនេះកែអង្គខ្មែរចេះyeah.
ងសុំតសាអើយតម្លៃលឺលែងសែនឆ្ងាយពីបៃលឹងដល់បាត់បកម៉ែក្រៅលឺឆ្ងាយពីបៃលឹងដល់បាត់ដំបងនេះលឺដល់ម៉ែអូនលឺឆ្ងាយណាស5 ឆ្នាំអ្នកលេងវាយដាច់ហើយអី